សួស្តីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចបងប្អូនសិស្សានុសិស្សនិស្សិតដែលតែគាំទ្រតាក់ទងទៅនឹងប្រធានបទនៃ ESP Education របស់អ្នកគ្រូតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education ធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងមុខវិជ្ជា Accounting QuickBooks ដែលប្រធានបទរបស់យើងនៅថ្ងៃនេះគឺផ្ដោតទៅលើការគ្រប់គ្រងគណនីធនាគារដែលភាសាអង់គ្លេសហៅថា Bank Reconcile អញ្ចឹងមុននឹងឈានចូលទៅដល់ការបកស្រាយជាដំបូងសំណូមពរសូមបងប្អូនក៏ដូចជាប្រិយមិត្តជួយចុច Subscribe ឬជាកណ្ដឹង Channel ESP Education ដើម្បីទទួលបានវីដេអូល្អៗតាក់ទងទៅនឹងជំនាញគណនេយ្យកុំព្យូទ័រភាសាអង់គ្លេសនិងគណិតវិទ្យាហើយកុំភ្លេចណាជួយចុច like និង share វីដេអូនេះផងដែរអូខេអញ្ចឹងនៅក្នុងប្រធានបទនេះគឺតាក់ទងទៅនឹងការធ្វើ Bank Reconcile ដែលភាគច្រើនគ្រូយើងរៀននៅសាកលវិទ្យាល័យនានាក៏តែនិយាយថា Bank Reconciliation អញ្ចឹងនៅក្នុងការធ្វើ Bank Reconciliation នេះគឺធ្វើឡើងក្នុងគោលបំណងដើម្បីត្រួតពិនិត្យថាតើសាច់មួយណាខ្លះដែលបាន clear រួចរាល់ហើយនឹងសាច់កណាខ្លះដែលមិនទាន់បាន clear នឹងសម្រាប់ធ្វើការសម្របសម្រួលរវាងគេហៅថា case book ហើយនឹង bank statement តាក់ទងទៅនឹងសភៅសាច់ប្រាក់ហើយនឹងគណនីធនាគារណាដើម្បីវាត្រឹមត្រូវអញ្ចឹងនៅក្នុងការរៀបចំនេះជាដំបូងអ្នកនរគ្នាត្រូវចូល option ដូចខាងក្រោមនេះទី1គឺចូលទៅក្នុងបញ្ជី banking ណានេះគឺ banking នេះ B A N K I N G ហ្នឹង banking តបមកចូលទៅពាក្យថា reconcile នៅក្នុងកម្មវិធី QuickBooks គឺយើងត្រូវចូលបញ្ជាហ្នឹងបន្ទាប់មកវានឹងបង្ហាញ platform ថ្មីមួយទៀតឲ្យយើងជ្រើសរើសអញ្ចឹងកន្លែងនេះគឺ account នេះគឺយើងត្រូវជ្រើសរើសតែយើងធ្វើការសម្របរួល account current ប្រភេទគណនីធនាគារមួយណា ABA អីចឹងទៅឬ ASIDA ឬក៏កាណាយ៉ាផ្សេងៗចឹងទៅណាអញ្ចឹងនៅក្នុងនេះគឺអ្នកគ្រូបានមានគណនីមួយទូទៅដែលខ្ញុំបង្រៀនសិស្សគឺគេហៅថា current checking account នេះទៅអញ្ចឹងទីខ្ញុំធ្វើការសម្របសម្រួលអញ្ចឹងនៅក្នុងនេះ statement date នេះគឺយើងដាក់មកតើថ្ងៃដែលសភៅគេហៅថាគណនីធនាគារយើងមានប្រមាណអញ្ចឹងទៅថ្ងៃដែលយើងទទួលបាន statement date ហ្នឹងទីហោថាសភៅធនាគារយើងគឺយើង print មកពីធនាគារមករបាយការណ៍យើងគឺថ្ងៃចុងខែ2ណាចុងខែ2យើងមកឆ្នាំ2021អញ្ចឹងណាបន្តមកទៀតអ្នកនរគ្នាមើលទៅដោយសារតែនេះនៅក្នុងប្រព័ន្ធខ្ញុំអត់ទាន់មានធ្វើ bank reconcile អញ្ចឹងពេលដែលអ្នកនរគ្នាធ្វើអញ្ចឹងអ្នកនរគ្នាអាចទៀងទាត់អ្នកនរគ្នាអាចមាន beginning balance អីចឹងហើយតែខ្ញុំអត់ទាន់មានទេណាអញ្ចឹងដោយសារខ្ញុំអត់ទាន់ធ្វើអញ្ចឹងលុយនៅទាំងអស់អញ្ចឹងចាប់ផ្ដើមពី bank នៅទាំងអស់លុយទាំងអស់ទៅណាអូខេអញ្ចឹងឧទាហរណ៍ថានៅក្នុងរបាយការណ៍ខ្ញុំ ending balance របស់ខ្ញុំគឺយើងត្រូវមើល ending balance ហ្នឹងគឺយើងត្រូវមើលគេហៅថា balance នៅក្នុងថ្ងៃចុងខែ2ហ្នឹងខែកុម្ភៈឆ្នាំ2021ហ្នឹងហើយស្រង់ទិន្នន័យទឹកលុយដែលនៅក្នុង bank statement ដែលយើងបានហ្នឹងយកមកដាក់ឧទាហរណ៍ថាខ្ញុំមាន $379,544.85 ដុល្លារចឹងទៅណាបន្តមកទៀតកន្លែងនេះណាអញ្ចឹងservice charge នេះឧទាហរណ៍ថាខ្ញុំក្រុមហ៊ុនខ្ញុំហ្នឹងធ្វើការចំណាយអស់ $359.05 ចឹងនៅនេះហើយយើងបញ្ចូលទៅក្នុង interest expense ណា GL នេះយើងអាចដូរប៉ុន្តែជាទូទៅគឺយើងហៅ interest expense ណា interest expense បន្តមកទៀតនេះគឺយើងគេហៅ interest earn អញ្ចឹងធម្មតាតែយើងដាក់លុយក្នុងក្នុងធនាគារវាទទួលបានការប្រាក់ប៉ុន្តែបើអត់យើងមិនបាច់ដាក់ទេប៉ុន្តែបើបានយើងដាក់ទីខ្ញុំបាន $1,200 អញ្ចឹងទៅចុច 30 3សេនទៅណាថ្ងៃហ្នឹងថ្ងៃចុងខែកុម្ភៈណាឆ្នាំ2021ដូចគ្នាហើយបន្តមក interest income យើង interest income យើងចូលមកណាអញ្ចឹង interest សំដៅ interest earn គឺយើងបញ្ចូលទៅក្នុង GL interest income ហើយចំណែក service charge គឺយើងចូលទៅក្នុង interest expense ណា service charge គឺជាចំណាយឯ interest earn គឺជាចំណូលអញ្ចឹងក្បាល6ចំណាយក្បាលលេខ4គឺចំណូលបន្តមកទៀតយើងចុចប៊ូតុង continueអញ្ចឹងវានឹងបង្ហាញ platform ថ្មីមួយទៀតសម្រាប់អ្នកនរគ្នាមើលអញ្ចឹងអ្នកនរគ្នាត្រូវត្រួតពិនិត្យតើយើងមើល bank statement ហ្នឹងគេ print ឲ្យយើងតើ site ណាខ្លះដែលបាន clear ហើយ site ណាខ្លះដែលគេដាក់ចូលអញ្ចឹងលុយណាខ្លះគេដាក់ចូលមិនដាក់ចូលដកចេញទៅវិញមកអញ្ចឹងអ្នកនរគ្នាត្រូវធ្វើណាអូខេអាចបន្ទាប់មកយើងដាក់ទីខ្ញុំ mark all អញ្ចឹងមកខ្ញុំដាក់ mark ដាក់ mark មានតែ tick អញ្ចឹងកន្លែងណា clear ហើយមានយើងឆែកទៅមានលុយដាក់នេះគឺ site យើងចំណាយនេះមាន site ដែលដាក់ចូលមកក្នុងដែលយើងដាក់ចូលទៅមានគេដាក់ចូលក្នុងធនាគារយើងអញ្ចឹងទៅណាមានលុយមានអីចូលក្នុងធនាគារហ្នឹងអាចខ្លះទៅគេដាក់ខ្លះទៅយើងដាក់អញ្ចឹងទៅអញ្ចឹងទីថាក្នុងនេះយើងមើលទៅយើងថិចទាំងអស់អញ្ចឹងដោយសារខ្ញុំដាក់ mark all បើយើងចង់ដោះយើងដាក់ unmark all ទៅណាហើយឥឡូវទីខ្ញុំ mark all សិនមកបន្ទាប់មកយើងមើលបើសិនបើ site ណាដែលអត់មានតន់ clear យើងដោះថិចវាណាឧទាហរណ៍ថាខ្ញុំដោះ clear នេះមួយនេះទៅកន្លែងថ្ងៃទី20ខែធ្នូ26នេះហ្នឹងដោះចេញទៅគឺ 21,560 នេះមកណាហើយតម្លៃទឹកលុយ 1000 នេះមួយទៀតមកហើយនឹង
137.5 ចឹងកន្លែង payment របស់ខ្ញុំចឹងអ្នកនរគ្នាឆែកមកអញ្ចឹងអា tick នេះគឺ site ដែលយើង clear ហើយណាខាងនេះមិនទាន់ clear អាចចំណែកផ្នែកលុយដាក់ចូលវិញឧទាហរណ៍ថាយើងបានកត់ត្រានៅក្នុងសាច់គណនីយើងបានកត់ត្រាចូលអីហ្នឹងយើងនេះមកយើងដោះទៅយើងដោះឲ្យចេញកន្លែងនេះមួយមកគឺចំនួនទឹកលុយ30000នេះមួយ3751ហើយនឹង100,000ណាអញ្ចឹងអ្នកនរគ្នាធ្វើមិនក៏ដោយណាអ្នកនរគ្នាត្រូវមើលនេះកន្លែង different ធ្វើមិនឲ្យ different នេះស្មើ0ទៅត្រឹមត្រូវណារៀបចំឲ្យរៀបឲ្យ clear មិន clear ទៅត្រួតមើលផ្ទៀងផ្ទាត់ចុះឡើងចុះឡើងរវាងSAIC ហើយនឹង deposit ផ្ទៀងផ្ទាត់ឲ្យអស់ធ្វើមិនក៏ដោយឲ្យ different នេះស្មើ0ទៅយើងធ្វើការ reconcile បានត្រឹមត្រូវបន្ទាប់មកអ្នកនរគ្នាគ្រាន់តែចុចប៊ូតុង reconcile now ទៅវានឹងដំណើរការអញ្ចឹងយើងរងចាំមកវាធ្វើការ reconcile មកហើយយើងចុចប៊ូតុង do you have to call bank to get your balance យើងចុច OK មកណាអញ្ចឹងនៅក្នុងនេះវាឲ្យវាសួរយើងថាជាទូទៅពេលដែលយើង reconcile ហើយចាអញ្ចឹងនៅពេលដែលយើង reconcile ហើយអញ្ចឹងវាបាត់អញ្ចឹងបាត់តែទិន្នន័យអស់នេះអញ្ចឹងមិញខ្ញុំដោះ tick នេះ3ហើយដោះ tick នេះ3គឺមាន21560សំទោស 21560 និង 1000 ហើយនឹង 137.5 ចឹងទៅហើយចំណែកខាង deposit គឺខ្ញុំទុក3ដែរគឺ30000 3750 ហើយនឹង 1000 នឹងដែរណាអញ្ចឹងនៅពេលដែលយើង reconcile ហើយអញ្ចឹងជាទូទៅការងារគណនេយ្យករចាំបាច់មួយទៀតគឺត្រូវតែ print ឯកសារដែលយើងធ្វើការ reconcile អញ្ចឹងអ្នកនរគ្នាអាចយក option both នេះក៏បានឬក៏ option ណាមួយក៏បានដែរហើយចាំយើងចុចប៊ូតុង display ជាទូទៅកុំមើលរំលងណាគួរតែចុចណា display ហើយយើង export វាដើម្បីប្រើប្រាស់ណាឬក៏ print ចេញមកណាអ្នកនរគ្នាអាច print វាចេញមកណា export វាជា Excel ឲ្យទៅទុកជាឯកសារណាកុំឲ្យមើលរំលងហើយបន្ទាប់មកយើងចុចប៊ូតុង Excel មក Excel ហ្នឹងនៅខាងលើនេះ Excel ហើយយើង create new មក worksheet មក create new worksheet មកបន្ទាប់មកយើងចុចប៊ូតុង export តែម្ដងអញ្ចឹងរងចាំទៅវាដំណើរការអញ្ចឹងវានឹងរៀបចំឲ្យ Excel ឲ្យយើងបណ្ដោះអាសន្នណានេះជាទម្រង់ហ្នឹងអញ្ចឹងយើង export ឯកសារហ្នឹងទៅកុំឲ្យវាមានបញ្ហាហើយអញ្ចឹងយើងបិទវាមួយសិនណាបន្ទាប់មកវាមាន option មួយទៀតអញ្ចឹងយើង export មួយទៀតណា export មួយទៀតវាមាន2ទូទៅអញ្ចឹងយើងត្រូវ export ទាំងពីរនឹងទុកមកណាម្ដងទៀតកន្លែង export យើងចុចកន្លែងនេះ Excel ហើយយក create new worksheet ហ្នឹងមកហើយយើង save ដាក់ឈ្មោះអីទៅ export មកណាអូខេរងចាំវាមក play ទៅអញ្ចឹងកម្មវិធីហ្នឹងវាដំណើរការបើកឲ្យយើងហើយអញ្ចឹងយើងបានហើយនេះនៅហ្នឹងទៅណាអូខេអញ្ចឹងយើងបានឯកសារឲ្យអស់យើង save ទៅណាតែខ្ញុំអញ្ចឹងអ្នកនរគ្នាអាច save កន្លែងណាក៏បានដែរណាខ្ញុំបិទដោយសារខ្ញុំអត់ត្រូវការ save ឲ្យបើខ្ញុំចង់ save ទុកណាតែយើង save ទុកកន្លែងណាមួយទៅទី desktop អីចឹងទៅឬក៏ Drive ID ចឹងទៅណាអូខេហើយក្នុងករណីមួយទៀតបើសិនបើជាទូទៅពេលដែលយើង reconcile ហើយនៅពេលដែលមានបញ្ហាคลิกណា save ឯកសារដែលយើងbank ធ្វើ bank reconcile មិញយើងចូល report ណាបាំងបន្តិចហើយនេះខ្ញុំខិតនេះទៀតណានេះចូលកន្លែង report នេះណាអូខេឃើញទេអូខេបន្តមកទៀតយើងចូលពាក្យថា banking ហើយយើងចូលខាងក្រោមគេ import យើងយក previous reconciliation បន្ទាប់មកវាបានបង្ហាញ platform ថ្មីអញ្ចឹងខ្ញុំសុំបិទអាហ្នឹងតិចណាអូខេ platform ថ្មីអ្នកនរគ្នារើសកន្លែង account នេះជ្រើសរើសយក current checking account មកវានឹងបង្ហាញថ្ងៃដែលយើងធ្វើ bank reconcile អញ្ចឹងយើងធ្វើមិញគឺថ្ងៃចុងខែកុម្ភៈអញ្ចឹងយើងយក boss មកណាហើយយើងយកពាក្យគេសួរនេះ transaction clear at the time យើងចង់បានជា PDF ឬក៏មិនអញ្ចឹងយើងយកជា PDF បានយើងយក display មកអញ្ចឹងវាបានឯកសារជា PDF អញ្ចឹងយើង open វាមកអញ្ចឹងរងចាំឲ្យវាដំណើរការអញ្ចឹងឲ្យតាក់ទងទៅនឹងនេះយើងបានឯកសារមកណាអូខេអញ្ចឹងឲ្យតាក់ទងទៅនឹងការណែនាំក៏ដូចជាការបង្រៀនរបស់ខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងហើយកុំភ្លេចណាជួយចុច subscribe ឬជួយបណ្ដឹង channel ESP Education ហើយបើសិនបើអ្នកនរគ្នាមានចំណាប់អារម្មណ៍មករៀនវគ្គកម្មវិធី QuickBooks online ដោយឬក៏ QuickBooks QBE អីអាចទំនាក់ទំនងមកខ្ញុំបានតាមរយៈលេខទូរស័ព្ទ 012 28 9363 ឬក៏ 097 64 64 និងលេខ5ឬក៏អាចសាកសួរព័ត៌មានអិតតាមរយៈ Facebook page ខ្ញុំតតែម្ដងហើយបើសិនមកមានកំហុសឆ្គងសូមខន្តីអភ័យទោសរាល់ពាក្យសម្ពេចសម្ដីអីលើសលួសអីសូមខន្តីហើយជួយ live video ក៏ដូចជា share video ទៅកាន់បណ្ដាញសង្គមនានាជាការលើកទឹកចិត្តដល់ខ្ញុំផងណាអូខេអរគុណច្រើនជួបពរសំណាងល្អជួបគ្នានៅប្រធានបទក្រោយៗទៀត